ថាតើអនាគតសង្គ្រាមនៅអ៊ុយក្រែនដែលលោកត្រាំបាននិយាយថាប្រសិនបើគាត់ជាប្រធានាធិបតីអាមេរិកបាច់ថាប្រគល់អំណាចរបស់គាត់ឬក៏ថ្ងៃទីតំណែងអីទេឲ្យតែជាប់ជាប្រធានាធិបតីគឺគាត់អាចចាត់ការរឿងអ៊ុយក្រែនបានតែ24ម៉ោងចាប់សង្គ្រាមនៅអ៊ុយក្រែននេះជាពាក្យសម្ដីរបស់លោកដូណាល់ត្រាំហើយគេយកមកប្រាអញ្ចឹងទោះថាវាសនាសង្គ្រាមនៅអ៊ុយក្រែននឹងវាទៅជាយ៉ាងម៉េចវាជាឱកាសរបស់រុស្ស៊ីដែរទេដែលនឹងលេបយកអ៊ុយក្រែនហើយសួរណាតូយ៉ាងម៉េចគេសួរទៀតថាតើវាសនារបស់ណាតូអនាគតរបស់ណាតូនឹងទៅយ៉ាងម៉េចដែរពេលដែលលោកដូណាល់ត្រាំជាប្រធានាធិបតីរបស់អាមេរិកហើយនឹងកាត់បន្ថយការសហការនឹងជួយទៅដល់អង្គការណាតូឥឡូវនេះយើងឃើញហើយអង្គការណាតូខំប្រឹងប្រែងបកប្រកាសចងក្រងរឹតចំណងមិត្តភាពរវាងសមាជិករបស់គេនៅអឺរ៉ុបហ្នឹងឯងឲ្យកាន់តែរឹងមាំហើយផ្ដាច់ញាការពារអ៊ុយក្រែនឲ្យបានទុយទៅវិញបើយើងមើលគោលនយោបាយរបស់លោកដូណាល់ត្រាំគឺអត់អត់រវីរវល់ហើយបង្ខំឲ្យណាតូបន្ថែមអវិការជាតិរបស់គេ 2% ថែមទៀតដើម្បីឲ្យណាតូជួយខ្លួនឯងក៏មកពឹងអាមេរិកនេះឯងដែលជាបញ្ហាដែលណាតូបានគិតគ្នារួចហើយនេះទៀតខួប75ឆ្នាំធ្វើពីសប្តាហ៍មុននៅឯសហរដ្ឋអាមេរិកខួប75ឆ្នាំរបស់អង្គការណាតូមានសំណួរសួរថាដល់ពេលលោកដូណាល់ត្រាំឡើងជាប្រធាននាយកប្រទេសអាមេរិក4ឆ្នាំទៅមុខនោះណាតូនឹងតិចទីឬក៏យ៉ាងណាឥឡូវណាតូឡើងទៅដល់32ប្រទេសតែដល់ពេលដូណាល់ត្រាំក្លាយទៅជាប្រធាននាយកប្រទេសអាមេរិកតើណាតូនឹងវាថយវិញឬក៏វាបែកខ្ញែកគ្នាឬក៏យ៉ាងណាអញ្ចឹងប្រសិនបើណាតូបែកខ្ញែកគ្នាអូអាចដូណាល់ត្រាំនឹងគាត់ថាគាត់ពេញចិត្តប្រទេសនេះអាចថាពេញចិត្តអង់គ្លេសអត់ពេញចិត្តបារាំងដែលជាសមាជិកអង្គការណាតូគាត់មិនសូវនិយាយជាមួយបារាំងគាត់មិនសូវជាយកចិត្តទុកដាក់មានពេលខ្លះគាត់និយាយទៀតប្រសិនបើថាសមាជិកអង្គការណាតូណាអត់ជួយខ្លួនឯងពឹងតែអាមេរិកគាត់នឹងញុះឲ្យរុស្ស៊ីវាយប្រទេសនឹងមកអូភាសានេះវាជាភាសាអ្នកដឹកនាំដែលគួរទុកចិត្តបានទេភាសានេះវាភាសាអ្នកលេងទៀតបងធំនេះអ្វីដែលអ្នកវិភាគនឹងតាមដាននយោបាយជាពិសេសគឺអាមេរិកផ្ទាល់នឹងតែម្ដងប្រជាជនអាមេរិកនឹងតែម្ដងអ្នកវិភាគអាមេរិកនឹងតែម្ដងថាមើលអានេះគាត់និយាយរឿងក្រៅប្រទេសណាទេណានយោបាយក្រៅប្រទេសរបស់លោកដូណាល់ត្រាំអញ្ចឹងគាត់ថាមិនអាចបថយជន្លោះប្រដាប់អាវុធដែលកំពុងកើតបច្ចុប្បន្ននេះលើផែនដីយើងនេះបានទេដល់រាប់ណាដូណាល់ត្រាំជាប្រធានាធិបតីអាមេរិកគាត់អត់និយាយថាកំបោះឲ្យដូណាល់ត្រាំនេះគាត់ថាគាត់វិភាគនឹងវាតម្លៃតាបាទដូណាល់ត្រាំខ្លាចទៅជាប្រធានាធិបតីអាមេរិកពេញសិទ្ធិពេលនោះវាសនារបស់អឺរ៉ុបនិងណាតូនឹងផ្លាស់ប្ដូរនឹងផ្លាស់ប្ដូរតែមានសំណួរមួយទៀតបានសួរថាតែការដែលដូណាល់ត្រាំគាត់បខំឲ្យបង្គាប់ឲ្យសមាជិករបស់អង្គការណាតូបន្ថែមហវិការជាតិ 2% ទៀតនោះវាអាចល្អសម្រាប់ណាតូវិញទេរួមមានលុយច្រើនអាចជួយឲ្យបានច្រើនតែក្នុងនោះមានថា10នឹងមាន7-8ហើយថាអត់អាចទេអត់អាចទេការបែកបាក់នឹងមានច្រើនជាងរយៈពេល4ឆ្នាំដែលលោកដូណាល់ត្រាំកាន់អំណាចជាប្រធាននាយកប្រទេសរបស់អាមេរិកណាតូពិតជាចុះខ្សោយអត់រួមរួមគ្នារឹងប៉ឹងដូចមុនទៀតទេយ៉ាងមកគេនិយាយថាតើ75ឆ្នាំដែលណាតូខំពង្រឹងខ្លួនរបស់គេនោះបានคล้ายទៅជាខ្លាមួយដែលនៅក្នុងអឺរ៉ុបនោះក្នុងលោកខាងលិចនោះតើនឹងคล้ายទៅជាកូនខ្លាវិញទេនៅពេលដែលដូណាល់ត្រាំដកការគ្រប់គ្រងមិនត្រឹមតែប៉ុណ្ណឹងបបែកបំផាក់ទៀតបបែកបំផាក់នឹងមានន័យថាម៉េចមានន័យថាពាក្យដែលគាត់និយាយហ្នឹងណាទៀតណាប្រទេសណាដែលមិនតាមគាត់គាត់នឹងប្រកបឲ្យរុស្ស៊ីវាយហ្មងឲ្យតែអញ្ចឹងបើថាចង់ដឹងដែរតើតើមាត្រា5របស់ NATO ហ្នឹងវាមានប្រសិទ្ធភាពអត់ទឹកមាត់ប្រៃអត់ចុះឧបមាថារុស្ស៊ីបាញ់ចូលប្រទេសណាមួយរបស់សមាជិកអង្គការ NATO 4 5គ្រាប់អីចឹងទៅថាច្រឡំទៅអីចឹងទៅតើវាអាចប្រើមាត្រា5នឹងបានទេ NATO នេះខ្ញុំបានកត់ត្រាទុកនៅក្រដាស់មួយសន្លឹកទៀតដូចជាសប្តាហ៍ដើមសប្តាហ៍ចុងសប្តាហ៍មុនមានព័ត៌មានអ្នកនាំពាក្យរបស់រុស្ស៊ីបានព្រមានថារុស្ស៊ីនឹងវាយមានន័យថាវាយនឹងពាក្យវាយនឹងវាអាចថាបាញ់ឬក៏ទម្លាក់ឬក៏បញ្ចូលកម្លាំងទ័ពរបស់ខ្លួនទៅអឺរ៉ុបចុងឆ្នាំនេះអាចលោកពូទីនក៏គិតវាយកាឡាមើលថាតើពេលនោះលោកដូណាល់ត្រាំជាប់ជាប្រធានាធិបតីចុងឆ្នាំនេះបោះឆ្នោតវិច្ឆិកាខែ11ដាក់ឆ្នាំខែ12ហើយអ្នកនាំពាក្យរុស្ស៊ីបាននិយាយថានឹងវាយទៅប្រទេសអឺរ៉ុបចុងឆ្នាំនេះពួកគាត់ខឹងគាត់ថាឥឡូវនឹងប្រជុំខួប75ឆ្នាំជុំណាតូហើយនឹងប្រទេសមួយចំនួនទៀតដែលមិនមែនជាសមាជិកបានចូលទៅរួមប្រជុំផ្ដុំក្បាលគ្នានៅឯសហរដ្ឋអាមេរិកនៅទីក្រុងញូវយ៉កគាត់ថាអានឹងហើយដែលទៅរួមគម្រិតគ្នាដើម្បីដាក់ផែនការកំចាត់ប្រទេសរុស្ស៊ីកំចាត់រុស្ស៊ីអញ្ចឹងគាត់អត់មានជំរឿសទេគាត់នឹងវាយចុងឆ្នាំនឹងវាយអឺរ៉ុបអត់និយាយថាណាតូទៀតវាយអឺរ៉ុបអញ្ចឹងលីទុយនីប្រទេសតូចៗមួយចំនួនដែលជាសមាជិកអឺរ៉ុបជាប់នឹងប្រទេសរុស្ស៊ីនឹងពងភ័យខ្លួនដែរហើយតែអ្នកខ្លះថាអឺឲ្យថានិយាយធុននឹងវាគ្មានខ្មេះទេលោកពូទីននឹងនិយាយគម្រាមតែរហូតអញ្ចឹងមិនចង់ដឹងដែរប្រិមិត្តនេះប្រិមិត្តប្រហែលជាទើបនឹងបានលឺទេពាក្យដែលថារុស្ស៊ីគម្រាមថានឹងវាយអឺរ៉ុបចុងឆ្នាំនេះ2024នេះដល់ពេលដែលដូណាល់ត្រាំជាប់ឬក៏មិនជាប់ក៏តែបោះឆ្នោត
តអាមេរិកចប់ពួកគាត់អាចវាយខែធ្នូឬក៏យ៉ាងយឺននៅខែមករានេះប្រសិនបើថាការគម្រាមរបស់គាត់នឹងការលើកឡើងរបស់គាត់នឹងវាជាការបើតាប្រិយមិត្តគិតថាហ៊ានទេទៀតហើយចុងឆ្នាំនេះនឹងឃើញរុស្ស៊ីប៉ះជាមួយអឺរ៉ុបទេកងទ័ពរុស្ស៊ីនឹងចូលដីសមាជិកអង្គការ NATO ទេពួកអឺរ៉ុបនឹងគឺជាសមាជិកអង្គការ NATO នឹងឬក៏មានគ្រាប់មីស៊ីលរបស់រុស្ស៊ីលាក់ទៅលើដែនដីរបស់សមាជិកអង្គការ NATO ទេចុងឆ្នាំនេះនេះអ្វីដែលជាពាក្យថ្មីមួយទៀតការគម្រាមដែលអ្នកតាមដានមួយចំនួនបានតាមដាននឹងថានេះគឺជាភាសាគម្រាមរបស់រុស្ស៊ីមកលោកខាងលិចថ្មីមួយទៀតកំណត់ពេលទៀតណាចុងឆ្នាំ2024ចុងឆ្នាំនេះអូហូតែប្រិមិត្តខ្លះច្បាស់ជាខមមិនមកហើយបាទជាថាអូដែលដែរនឹងទេតាំងពីប្រើនុយក្លេអ៊ែរតាំងពីប្រើអីមកឥឡូវហ្នឹងចង់បាត់អស់ហើយចង់ភ្លេចអស់ហើយឥឡូវចេញពាក្យថ្មីមួយទៀតមកគម្រាមទៀតថានឹងវាយមកជើងអង្គការ NATO អឺរ៉ុបចុងឆ្នាំហ្នឹងនេះគឺជាបញ្ហាដែលកើតឡើងដោយពាក់ព័ន្ធនឹងនយោបាយរបស់លោកដូណាល់ត្រាំក្នុងប្រទេសរបស់គាត់នឹងក៏វល់វែកដែរក៏ធ្វើឲ្យមានកម្ដៅដែរឥឡូវហ្នឹងខាងសាធារណរដ្ឋនិងប្រជាធិបតេយ្យគណៈបក2ហ្នឹងបានចេញមូលមតិគ្នាអំពាវនាវឲ្យប្រជាជនអាមេរិករួបរួមគ្នាកុំឲ្យបែកឥឡូវមើលឃើញបែកក៏ប៉ុន្តែបានអំពាវនាវសួរថាការអំពាវនាវនឹងវាចេញដោយសន្តិចិត្តដែរឬទេអ្វីដែលមានការចោទប្រកាន់នោះទេណាបាទដែលអ្នកវិភាគក៏ដូចជាអ្នកនយោបាយអាមេរិកបានលើកឡើងសំខាន់ធ្វើយ៉ាងណាលោកដូណាល់ត្រាំទេដែលជាបេក្ខភាពប្រធានាធិបតីហើយបើខ្លាចទៅជាប្រធានាធិបតីគឺគួរឲ្យខ្លាចគោលនយោបាយក្នុងប្រទេសរបស់គាត់ក៏គួរឲ្យខ្លាចគោលនយោបាយបរទេសរបស់គាត់ក៏គួរឲ្យខ្លាចមើលទៅអត់មានគេហៅថាសន្តិសុខសន្តិភាពសោះក្នុងនោះគេវាតម្លៃថាលោកដូណាល់ត្រាំក៏ធ្លាប់មានចំនួនសេដ្ឋកិច្ចធ្ងន់ធ្ងរជាមួយចិនហើយកន្លងមកក៏ធ្លាប់មានហើយឥឡូវនេះកំពុងតែមានបញ្ហាផ្នែកសេដ្ឋកិច្ចចំនួនសេដ្ឋកិច្ចជាមួយនឹងចិនស្រាប់លុះលោកដូណាល់ត្រាំឡើងមកហើយបន្ថែមកម្ដៅថែមទៀតចាក់ប្រេងពីលើទំនាស់សេដ្ឋកិច្ចរវាងចិននិងអាមេរិកថែមទៀតសួរថាវានឹងคลายទៅជារឿងសង្គ្រាមសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរคลายទៅជារឿងធំនៅក្នុងតំបន់ក៏ដូចជាពិភពលោកនឹងដែរឬទេដោយសារកម្ដៅតូចៗនេះឬក៏ភ្នក់ភ្លើងតូចៗដែលកំពុងឆេះនេះលោកដូណាល់ត្រាំក៏យកប្រេងមកចាក់ពីលើទៀតទៅជាយ៉ាងណាហើយផ្ទៃក្នុងប្រជាជននិងប្រជាជនរបស់គាត់កំពុងតែចែកហៅថាប្រកាន់ប្រកាន់ពួកហើយនឹងគុំគួនគ្នារៀបចំសងសឹកគ្នាហែកហួរគ្នាក៏ភ្លើងពេញផ្ទះសឹងអាផ្ទះនេះណាឥឡូវនឹងចាប់ផ្ដើមព័ត៌មានថាចាប់ផ្ដើមអ្នកខ្លះមិនទាន់កំភ្លើងឥឡូវនឹកឃើញរទិញសន្តុការពីធួថាគំនិតអញ្ចឹងហើយស្ថានភាពរបៀបនឹងវានឹងធ្វើឲ្យប្រទេសមួយនេះផ្លាយទៅជាសង្គ្រាមស៊ីវិលបានទេតែពាក្យនេះខាងអ្នកសារព័ត៌មានរបស់អាមេរិកបាននិយាយខ្លួនឯងនេះទេណាគាត់បារម្ភថាប្រទេសរបស់គាត់នឹងផ្លាយទៅនឹងមានសង្គ្រាមស៊ីវិលប្រសិនបើលោកដូណាល់ត្រាំជាប់ជាប្រធានាធិបតីហេតុការលបបាញ់លោកដូណាល់ត្រាំការព្រោះឈាមដាក់គ្នារវាងគណៈបកទាំងពីរប្រជាជនសងខាងព្រោះឈាមដាក់គ្នាចោតគ្នាទៅវិញទៅមកនោះហើយដែលជាចំណុចចាប់ផ្ដើមនៃជំនួសផ្ទៃក្នុងនឹងអាចខ្លាចទៅជាសង្គ្រាមស៊ីវិលកើតមានបាននៅក្នុងប្រទេសមហាអំណាចមួយនេះនេះជាសំណួរទៀតមិនដែរទៀតប្រិមិត្តគិតថាវានឹងទៅអញ្ចឹងបានទេទៀតគិតថាទៅអញ្ចឹងបានទេទៀតចា៎មានតែចាំមើលសិនណាលោកយុចាំមើលសិនអ្វីដែលយើងមើលទៅថាទេវាអាចទេណាបាទទោះចំចង់ក្នុងអាណត្តិ4ឆ្នាំរបស់គាត់នឹងមិនទាន់កើតក៏តែវាអាចក្រោយពីនឹងវានៅតែងប់ឈឹបឹងក៏ថាអាចថាបានឬក៏4ឆ្នាំនឹងអាចឆ្នាំទី1ទី2ងប់ឆ្នាំទី3មឹមក៏អាចថាបានចានេះជាបញ្ហា